បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណុំអារម្មណ៍ពុកម៉ែបងប្អូនមកកាន់ព័ត៌មានថ្មីមួយទៀតដែលគួរឲ្យក្តុកក្តួលជាទីបំផុតបាទអ្នកភូមិបានត្រឹមតែហែសពយ៉ាងក្តុកក្តួលបាទព្រោះតែមនុស្សស្មានថា3នាក់ឪពុកកូនត្រូវស្លាប់មួយប្រភេទភ្នែកបាទនេះគឺជារឿងទំនាស់មួយដែលសារតែសូរ៉ាចូលខ្លួនបាទធ្វើឲ្យឪពុកនិងកូនកូន2នាក់ដែលស្លាប់អប្រមគ្នាបាទដែលយើងឃើញនៅក្នុងរូបភាពនៃការដង្ហែសពអ្នកភូមិដង្ហែគឺក្តារមឈូស3ដាក់ទន្ទឹមគ្នាដង្ហែសពបាទដែលគួរឲ្យអាណិតអាសូរបំផុតដោយសារតែរឿងរ៉ាវប៉ះពាល់ពីសម្ដីបន្តិចបន្តួចដើម្បីដឹងព័ត៌មានមួយនេះកាន់តែច្បាស់នោះសូមតាមដានជាមួយខ្ញុំបាទជាបន្តយើងខ្ញុំនឹងធ្វើការជម្រាបជូនដូចតទៅហេតុការណ៍នេះគឺការឡើងនៅក្នុងខេត្តកំពង់ចាមព័ត៌មានដែលគួរឲ្យរន្ធត់នឹងបានបង្ហាញអំពីភាពសាហាវនឹងស្មានមិនដល់មួយដែលធ្វើឲ្យ3នាក់ឪពុកនិងកូនត្រូវស្លាប់នៅក្នុងការប្រហារបាត់កាប់ប្រហារនិងកំបិតផ្គាក់ខណៈដែលលើកគ្នាមកសងសឹកគូចំនួនកាលពីវេលាម៉ោង 5:30 នាទីល្ងាចថ្ងៃទី14ខែតុលាឆ្នាំ2018កន្លងទៅនេះនៅក្នុងភូមិថ្មកែវឃុំត្រាប់ស្រុកបាត់ស្រុកបាធាយបាត់ខេត្តកំពង់ចាមបាទ3នាក់ឪពុកកូនដែលត្រូវស្លាប់នៅក្នុងធ្លុកឈាមគឺបរោះជាឪពុកមានឈ្មោះថានីណុតបាទនីនុនបាទនីនុនអាយុ53ឆ្នាំនិងកូនទាំង2នាក់ម្នាក់មានឈ្មោះថានុនឆវ័នអាយុ19ឆ្នាំម្នាក់ទៀតមានឈ្មោះថានុនវីអាយុទើបតែ21ឆ្នាំឪពុកនិងកូនមានទីលំនៅនៅក្នុងភូមិថ្មកែវឃុំត្រាប់ស្រុកបាធីខេត្តកំពង់ចាមចំណែកឯជនដែលដល់ម្នាក់មានឈ្មោះថាអែមភៀងភេទប្រុសមានអាយុ41ឆ្នាំមានទីលំនៅនៅក្នុងភូមិជាមួយនឹងគ្នាក៏ត្រូវសមត្ថកិច្ចកាប់បាទសូមអធិស្ឋានក៏ត្រូវសមាជិកចាត់ខ្លួនក្រោយពេលដែលកើតហេតុផងដែរវត្ថុតាងមានកម្រិតផ្គាក់ក៏កកកបាទមានដងវែងមួយដើមរបស់ជនដៃដល់បាទដើមជោបដែលបណ្ដាលឲ្យកើតមានឈុតឆាកប្រយុទ្ធគ្នាស៊ីសាច់ហត់ឈាមនោះត្រូវបានជនដៃដល់ដែលមានឈ្មោះថាអែមភៀងបានប្រាប់សមាជិកផងដែរថាមុនពេលកើតហេតុខ្លួននឹងឈ្មោះថាណុតវីបានផឹកស៊ីជាមួយគ្នានៅនឹងផ្ទះរបស់ខ្លួនអែមភៀងបាទពេលកំពុងតែផឹកស៊ីជុំគ្នានោះពួកគេក៏បានលើកយករឿងរ៉ាវផ្សេងផ្សេងមកជជែកគ្នានៅក្នុងវង់ផឹកស៊ីដែលគេហៅថាផឹកស្រាក្លែមសំដីលុបបន្តិចក្រោយមកជាតិសូរ៉ាជ្រាបចូលពេញខ្លួនគេម្នាក់ៗក៏កើតជាទំនាស់ពាក្យសំដីខ្លាំងខ្លាំងតែម្ដងជនដៃដល់បន្តថានៅពេលដែលមានទំនាស់ពាក្យសំដីជាមួយនឹងគ្នាកាលឡើងខ្លួនក៏បានស្ទុះទៅទាញយកកំបិតផ្គាក់នៅក្នុងផ្ទះយកមកកាប់មានកាប់ឈ្មោះថាណុតវីបាទបណ្ដាលឲ្យរងរបួសតែបន្តិចទេបាទប៉ុន្តែពេលនោះណុនវីគឺនិយាយថាមិនអីទេប៉ុណ្ណឹងបាទហើយណុនវីក៏បានឈប់ផឹកដើរទៅផ្ទះរបស់ខ្លួនបាត់ទៅបាទមួយសន្ទុះក្រោយមកឈ្មោះថាណុនវីក៏បាននាំឈ្មោះបាទនាំកូនប្រុស2នាក់ដែលទី1មានឈ្មោះថានីណុនទី2មានឈ្មោះថាណុនឆវ័នហ្នឹងត្រូវជាឪពុកនិងកូនមករោរឿងគាត់ម្ដងទៀតមកដល់ផ្ទះបាទហើយមានខ្លះអ្នកខ្លះហ្នឹងគឺកាន់ពូថៅនិងខ្លះទៀតកាន់ដំបងជាសកម្មភាពមួយនៅក្នុងគោលបំណងលើគ្នាមកសងសឹកស៊ីសាច់ហត់ឈាមគ្នាតែម្ដងឈ្មោះអែមភៀងសារភាពប្រាប់ប៉ូលីសទៀតផងដែរថាដូច្នេះខ្លួនគឺមិនអនុញ្ញាតឲ្យឪពុកនិងកូនមករំលោភបំពានបានដោយស្រួលស្រួលនោះទេក៏ទាញយកកំបិតផ្គាក់កាន់ចុចនឹងដៃនឹងបានទៅកាប់បាទដោយខឹងសម្បាផងដោយជាតិសូរ៉ាចូលខ្លួនបងក៏បានទៅរត់ទៅកាប់កូនទាំងបាទកូននិងឪពុកទាំង3នាក់នោះមុនបាទទើបបណ្ដាលឲ្យឪពុកនិងកូនគឺស្លាប់នៅនឹងកន្លែងកើតហេតុតែយើងគួរឲ្យអាណិតអាសូរដោយសារតែជាតិសូរ៉ាគឺកាប់យកតែម្ដងចំណែកឈ្មោះថាបាត់ណុនវីបាត់គឺបានស្លាប់ក្រោយគេបានស្លាប់ក្រោយគេពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យស្រុកបាធាយបាទអញ្ចឹងយើងគេថាឪពុកឯងនិងកូនបងហ្នឹងគឺស្លាប់នៅកន្លែងកើតហេតុបាទចំណែកម្នាក់ទៀតរបួសធ្ងន់ពេលបញ្ជូនទៅដល់ពេទ្យគឺស្លាប់តាមក្រោយពេលដែលដឹងខ្លួនថាបានកាប់មនុស្សស្លាប់ទាំង3នាក់ឪពុកនិងកូននៅក្នុងធ្លុកឈាមហើយនោះខ្លួនក៏បានប្រុងនឹងរត់គេចផងដែរប៉ុន្តែដោយជាតិសូរ៉ាស្រវឹងធ្លាក់ភ្នែកមិនអាចគេចតាណារួចទើបបណ្ដាលឲ្យសមត្ថកិច្ចចាប់ខ្លួនបានភ្លាមតែម្ដងជនដៃដល់បានបញ្ជូនបានបញ្ជាក់ចុងក្រោយថារឿងរ៉ាវដំបូងគឺមិនមែនជារឿងរ៉ាវធំដុំនោះទេហើយពួកគេក៏គ្មានទំនាស់ពាក្យសម្ដីគ្មានទំនាស់គំនុំគុំគួនតាំងពីមុនមកនោះទេបាទដោយសារតែជាតិសូរ៉ាចូលខ្លួនយកសូរ៉ាក្លែមសម្ដីបណ្ដាលឲ្យមោបាំងជញ្ជាំងបិទលេងស្គាល់មិត្តលេងស្គាល់មិត្តភ័ក្ដិលេងស្គាល់អ្នកភូមិក៏បែបជាបែកកំណត់ក៏ដូចជាសាហាវដៃដល់បែបនេះ
សាកសព3នាក់ឪពុកនិងកូនត្រូវបានក្រុមគ្រួសាររៀបចំធ្វើពិធីបុណ្យទៅតាមប្រពៃណីដោយក្តីវិយោគក្តុកក្តួលអួលអាក់និងរន្ធត់ចិត្តក្រៃលែងឮសំឡេងបាត់ឮតែសំឡេងខ្លងខែកលាន់រំភងពេញភូមិនិយាយលេងចេញបាទលោកអធិការនគរបាលស្រុកបាធាយបានបញ្ជាក់ថាជនល្មើសដែលបានខ្លាចទៅជាគិតករជាប្អូនថ្លៃរបស់អ្នកស្លាប់មានឈ្មោះថានីនុនបានហើយប្រពន្ធនិងបងប្អូនបាទប្រពន្ធគឺបងប្អូនបកើតអញ្ចឹងមានន័យថាគឺជាបងប្អូនថ្លៃទៀតបាទអញ្ចឹងកាប់បងប្អូនឯងទៀតបាទពេលនេះអ្នកជំនាញកំពុងតែកសាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការនគរបាលដើម្បីຈັດការទៅតាមនីតិវិធីចោលប្រកាន់ដោយប្រជុំមុខទៅនឹងផ្លូវច្បាប់យ៉ាងធ្ងន់ធ្ងរផងដែរតកតោជាមួយនឹងជនដៃដល់ដែលលើកដៃប្រហារបាទឪពុកនិងកូនបាទស្លាប់ម្ដង3នាក់យ៉ាងដូចនេះបាទហើយរឿងរ៉ាវមួយនេះគឺកើតឡើងនៅក្នុងខេត្តកំពង់បាទខេត្តកំពង់ចាមបាទគឺជារឿងរ៉ាវមួយដែលក្នុងក្រុមបំផុតដែលឪពុកម្ដាយបងប្អូនឃើញហើយបាទគួរឲ្យអាណិតអាសូរដោយឃើញរូបភាពនៃការដង្ហែសពរបស់គាត់យើងឃើញថាអ្នកភូមិគឺនាំគ្នានិយាយអត់ចេញបាទបងប្អូនឯងកាប់គ្នាឯងបាទដោយសារតែសូរ៉ាចូលខ្លួនអញ្ចឹងហើយយកសូរ៉ាត្រៃមុខគឺអញ្ចឹងបាទកាប់អត់ដឹងថាខ្លាចគុកខ្លាចច្បាក់កាប់អត់ដឹងថាបងប្អូនសាច់ញាតិនោះទេបាទអញ្ចឹងយើងឃើញហើយឥឡូវសកម្មភាពបាទនៃការដង្ហែសពបាទមិនដឹងថាកូនប្រពន្ធគិតយ៉ាងណាទេបាទកូន2នាក់នាំនៅនៅនាំកូនប្រុស2នាក់ទៅសត្វតែក្មេងក្មេងអាយុទៅតែ20ជាងយកទៅស្លាប់ជាមួយទៀតបាទរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះឥឡូវសូមពុកម៉ែបងប្អូនទាំងអស់គ្នាងាកមកតាមដានជាមួយនឹងព័ត៌មានថ្មីជាបន្តទៀតបាទតកតោជាមួយនឹងហេតុការនៃការសម្លាប់ខ្លួនរបស់បរិសវ័យក្មេងម្នាក់ដែលជាថៅកែសាច់អាំងបាទនៅក្នុងខេត្តព្រៃវែងបាទសាច់អាំង BBQ ហ្នឹងដោយមិនដឹងថាមានវិបត្តិអ្វីទៅទេដែលគាត់សម្រេចចិត្តបញ្ចប់ជីវិតខ្លួនឯងហើយធ្វើឲ្យគ្រួសារទាំងមូលមានការយកចិត្តសោកស្ដាយយ៉ាងខ្លាំងតាក់ទងជាមួយនឹងការសម្រេចចិត្តបែបនេះដើម្បីដឹងកាន់តែច្បាស់នោះយើងខ្ញុំធ្វើការជម្រាបជូននៃព័ត៌មានលម្អិតទាំងស្រុងតែម្ដងដែលធ្វើការជម្រាបជូនដូចតទៅបាទមិនដឹងថាមានវិបត្តិអ្វីទៅទេបែជារត់ចូលឡានកុងតឺន័រនៅមុខខាងហ្នឹងបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុបាទមិនដឹងថានៅក្នុងខ្លួនគាត់មានបញ្ហាអ្វីកើតឡើងមិនអាចដោះស្រាយបាននោះទេដោយបរិមម្ចាស់ហាងវ័យក្មេងបាទសាច់អាងដោយមានវិបត្តិនៅក្នុងគ្រួសារបានគិតខ្លីរត់ចូលឡានធំដែលកំពុងបើកនៅតាមផ្លូវត្រូវរយន្តកិនបែកក្បាលខ្ទេចនៅមុខហាងអាម៉ែក្មេចហេងហេង BBQ សាច់អាងនឹងសុបស្ថិតនៅក្នុងភូមិចុងអាងស្រុកស្វាយអន្តោខេត្តព្រៃវែងវេលាម៉ោង 6:10 នាទីព្រឹកនៅថ្ងៃទី16ខែតុលាឆ្នាំ2018កន្លងទៅនេះនៅវេលាម៉ោងកើតហេតុយើងឃើញជនគេឃើញជនរងគ្រោះបានឈររេនៅចិញ្ចើមផ្លូវពេលនោះគឺមានឡានយីដុកមួយគ្រឿងដែលបើកឆ្លងកាត់ស្រាប់តែជនរងគ្រោះបានរត់ចូលភ្លាមបណ្ដាលឲ្យរថយន្តកិនបែកក្បាលស្លាប់តែម្ដងបាទក្រោយពីកើតហេតុបើកអ្នកបើកបររថយន្តយីដុកក៏បានបើកបំរុងនឹងរត់គេចតែម្ដងប៉ុន្តែត្រូវបងប្អូនសាច់ញាតិជនរងគ្រោះស្ទាក់ចាប់បានភ្លាមភ្លាមប៉ុន្តែដោយសារតែបងប្អូនសាច់ញាតិជនរងគ្រោះគិតថាជនរងគ្រោះបានរត់ចូលឡានខ្លួនឯងក៏ដោះលែងឲ្យម្ចាស់រថយន្តទៅវិញបាត់នឹងមិនផ្ដឹងផ្ដល់អ្វីទាំងអស់បាទអញ្ចឹងយើងឃើញថាសំណាងហើយបាត់តែរត់ចូលឡានគេបាត់ឲ្យបណ្ដាលឲ្យសយគេទៀតអ្នកបើកឡានសយហើយបាត់នៅមិននៅគឺបើកឡានកិនមនុស្សស្លាប់ហើយយើងឃើញថាដោយសារតែជនរងគ្រោះគឺគាត់ជាអ្នកដែលចង់ស្លាប់ខ្លួនឯងរត់ចូលឡានគេអញ្ចឹងមិននាំឲ្យចង្អៃឡានគេហើយបើសិនជាចាប់គេវាយចាប់គេឲ្យបងលុយនោះគឺជារឿងរ៉ាវមួយខុសហើយបាទហើយគេគ្មានចេតនានឹងបុកទេបាទដោយសារតែគាត់មិនដឹងថាមានវិបត្តិមូលហេតុអីបានជាដល់ថ្នាក់ដាច់ចិត្តសម្លាប់ខ្លួនដោយរត់ចូលឡានហើយมันបានគិតនឹកសំណោះការងារនឹកសំណោះហាងនឹកសំណោះបងប្អូនសាច់ញាតិយ៉ាងដូចនេះទេបាទហើយយើងឃើញហើយបាទការស្លាប់របស់គាត់នេះគឺបាទទាំងវ័យក្មេងបាទហើយបងប្អូនសាច់ញាតិកំពុងតែធ្វើការរៀបចំធ្វើពិធីបុណ្យសពទៅតាមប្រពៃណីបាទតាក់ទងជាមួយនឹងការដាច់ចិត្តចាក់ចែងពីពួកគាត់យ៉ាងដូចនេះបាទហេតុការណ៍នេះគឺកើតឡើងនៅក្នុងខេត្តព្រៃវែងដែលកំពុងតែកើតឡើងថ្មីថ្មីនេះទេបាទចុះពុកម៉ែបងប្អូនបានតាមដាននៅព័ត៌មាន2នេះហើយបាទយ៉ាងលម្អិតតែម្ដងបាទហើយយើងខ្ញុំក៏សូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទជាចុងក្រោយបាទសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងបាទនៅលើ
channel ខ្ញុំបាទនៅខាងក្រៅវីដេអូហ្នឹងមិនមានពាក្យ subscribe ក៏ដូចជាមានសញ្ញាកណ្ដឹងបាទចុចដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទនឹងតាន់ហេតុការណ៍បាទពី channel យើងខ្ញុំជាបន្តបន្តនៅវីដេអូថ្មីថ្មីនៅពេលក្រោយបាទអញ្ចឹងយើងខ្ញុំក៏សូមអរគុណច្រើនសូមជម្រាបលា